นี้ประกุดใบตักลักษณะก้นขมาดับบดคำพิษอินทรีเราអរគុណទៅដល់ពេទ្យជ្ជៈពើកម្លាំងគ្រុឌឧបត្ថម្ភជូនទៅដល់កីឡាករទាំង2ម្នាក់មួយកែមុននឹងចាប់ផ្ដើមការប្រកួតផងដែរបាទរៀបក្បួនយុទ្ធសាស្ត្រតែងតែយកឈ្នះលើខ្មាំងចង្រៃសលបង្គុនខ្មែរទេឈ្មោះបាយទៅបីបូនខ្មែរប្រុសស្រីមានមោទនាភាពចៅក្រមត្រៀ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 មប្រដាល់គុនខ្មែរគូមិត្តភាពអន្តរជាតិរវាងកម្ពុជាហើយនិងថៃទឹកទី1 first round បាទរីរីទស្សនាទឹកទី1បង្គោលក្រហមឡៅចត្រាបង្គោលខៀវឋានរិទ្ធបាទលោកស្ដាំរបស់ឡៅចត្រាតាត់ឆ្វេងស្វាគមន៍មួយជើងអីយ៉ាបង្គោលសតាត់ចំកន្លែងដែលប្របាក់នឹងបរិយាយកន្លែងនេះគេហៅថាសម្រាប់2នាទីដើម្បីសម្រួលបាទហនុមានគឺតាត់ចំផ្លែសេដារបស់ព្រះរាមបាទកន្លែងនេះគឺជាកន្លែងមួយដែលពិបាកនឹងបរិយាយពិបាកនឹងនិយាយប្រាប់ថាឈឺកម្រិតណាណាស់បាទបាទថាក្រៅតែពីបុរសបុរសស្ត្រីស្ត្រីជានារីគ្មានថ្ងៃយល់ទេបាទខ្ញុំជឿជាក់ថាគាត់នឹងយល់ខ្លះដែរបាទតាមរយៈបុរសរៀបរាប់ប្រាប់បាទឥឡូវនេះបាទលោកបាំងកញ្ញាកំពុងតែចាក់ទឹកសម្រួលផ្លែសេដារបស់ព្រះរាមតិចសិនបាទថាតើផ្លែសេដារបស់ព្រះរាមហើមឬក៏មិនហើមបាទបន្តការប្រកួត continues បន្តការប្រកួតជាបន្តបាទព្រះរាមបាទព្រះរាមរៀងក្តៅហើយកណ្ដាប់ដៃឆ្វេងរបស់លៅចត្រាទាត់ស្ដាំពីបង្គោលខៀវឋានរិទ្ធបាទលុកស្ដាំមួយដៃរបស់លៅចត្រាទាត់ឆ្វេងពីលៅចត្រាទាត់ស្ដាំរបស់ឋានរិទ្ធទាត់ស្ដាំរបស់ឋានរិទ្ធទាត់ស្ដាំរបស់ធនរិទ្ធមួយដៃឆ្វេងរបស់លៅចត្រាម្សិលមិញជួបជាមួយនឹងលៅចន្ទ្រាថ្ងៃនេះជួបលៅចត្រាមួយដៃស្ដាំរបស់លៅចត្រាស្ដាំឆ្វេងរបស់លៅចត្រាទាត់ស្ដាំពីធនរិទ្ធមួយដៃឆ្វេងរបស់លៅចត្រាអូលបង្កស1 2 3 4 5 6 7 8បន្តការប្រកួត continue បាទបន្តការប្រកួតឡៅចត្រាដើរចូលដើរចូលឡៅចត្រាមួយដៃឆ្វេងរបស់ចត្រាបាទមួយដៃតាមឡៅចត្រាចត្រាគៀងមួយដៃឆ្វេងរបស់ចត្រាទាត់ឆ្វេងពីឡៅចត្រាទាត់តាមរបស់ធនរិទ្ធមួយដៃឆ្វេងបោះស្ដាំរបស់ឡៅចត្រាលុកឆ្វេងរបស់ឡៅចត្រាអូលោកគ្រូប៉ែនបាទមួយដៃឆ្វេងរបស់ឡៅចត្រាធ្វើឲ្យកីឡាករថៃនេះមិនអាចបន្តការប្រកួតបានទេបាទយ៉ាងណាឡៅចត្រាក៏បានបង្ហាញពីកាយវិការការគោរពសុជីវធម៌ក្នុងនាមជាកីឡាករគុនខ្មែរជាកូនខ្មែរគឺបែបនេះបាទការប្រកួតគឺការប្រកួតចំការប្រកួតគឺបាទជាបងជាប្អូនបាទជាគ្រួសារកីឡាបាទស្រឡាញ់ជាមួយនឹងការប្រកួតដូចគ្នាឥឡូវនេះក្រុមបាក់កាងារលោកគ្រូពេទ្យកំពុងតែពិនិត្យបាទទៅលើកីឡាករបាទឋានៈរៀបតិចសិនបាទនេះមួយដៃកន្លែងនេះហើយយើងទស្សនាបន្តទៀតមួយដៃឆ្វេងកន្លែងនេះប
บาดดูลอ้อชมโฮแต่บรองสำหรับธนาฤทธิ์ไอ้ตรองจำได้นี่จำได้นี่ไอ้มวยได้ช่วยตรองนี่ปิงปับไหลแต่บรองบ้าตุสนามาเราตีดกันดับได้ช่วยเนี่ยเราบอลไหลจิตราบาดเลยไอ้ธนาฤทธิ์มันอาจมาตอกการประกวดมาเทนึ่งขนงตักตีมวยบาดนี่มวยได้ช่วยกันดับได้โซจีบ้าไอ้เรนี่ยืมมาสนับการประกาศรัฐพอลชื่อพลเรือการแต่มาดองเจ๊จำเนี่ยบันเทิงบังกอกระห่มแล้วจะตราได้พดูดในกูไอ้สลับในขนมตักตีมวย The winner is Red Corner from Cambodia แล้วจะตรา